ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិកម្ពុជាកយការកំពុងតែជួយដល់វិស័យអតិភិបរបស់កម្ពុជាជាច្រើនទៀតជាពិសេសគឺជាការលើកទឹកចិត្តឲ្យមានការបង្កើតនូវធរេកិច្ចថ្មីថ្មីទៅលើវិស័យបច្ចេកវិទ្យាដើម្បីជួយគ្រប់គ្រងឲ្យសេដ្ឋកិច្ចរបស់កម្ពុជាមានភាពរឹងមាំនិងមានភាពឆ្នៃប្រឌិត លោកហូយន្តិននាយកទីភ្នាក់ងារសាប្រតិបត្តិការអន្តរជាតិកូរ៉េខយការលើកឡើងនៅក្នុងការរៀបចំកម្មវិធីបង្កើតដំណម្លិកដំណងលឺកទី2មជ្ឈមណ្ឌលជាតិបណ្ដោះធុរកិច្ចថ្មីនៃកម្ពុជានាយចងសព្ទាក៏ឡងតេនេះថាគូបំលងនៃកម្មវិធីរៀបចំដើម្បីជំរុញការសន្តានាបង្កើតនិងបង្កើនដំណងធុរកិច្ចសក្តានុពលនៅក្នុងចំណោមវិនិយោគិននិងអ្នកចាប់ផ្ដើមអាជីវកម្មថ្មី នៅក្នុងប្រព័ន្ធ Ecology សហក្រិននៅកម្ពុជាដើម្បីជួយគ្រប់គ្រងដល់ប្រទេសកម្ពុជាទៅលើវិស័យអតិភិបចំនួន4នៅក្នុងនោះសម្រាប់វិស័យអប់រំកយការបានបងកើត mechanism ដូចជាបណ្ដោះបណ្ដាលធុរកិច្ចថ្មីនៅកម្ពុជាដើម្បីលើកទឹកចិត្តទៅដល់ការបង្កើតនិងការរីកចម្រើននៃធុរកិច្ចថ្មីដែលផ្ដោតទៅលើវិស័យបច្ចេកវិទ្យាដើម្បីជួយជំរុញសេដ្ឋកិច្ចរបស់ប្រទេសកម្ពុជាឲ្យមានភាពរឹងមាំនិងប្រកបដោយភាពច្នៃប្រឌិត លោកហោយន្តជនបានអដឹងថាបច្ចេកវិទ្យានឹងក្លាយទៅជាស្ពានសម្រាប់អ្នកចូលរួមនៅក្នុងកម្មវិធីទាំងអស់ដូចជាធុរកិច្ចថ្មីអ្នកជំនាញឧស្សាហកម្មមាននយោគិនមន្ត្រីរដ្ឋាភិបាលដើម្បីស្វែងរកកិច្ចសហការនិងកិច្ចប្រតបត្តិការដែលអាចធ្វើទៅបាននៅក្នុងគោលដៅរួមគ្នាទៅពេលខាងមុខជុំវិញការបង្កើតធុរកិច្ចថ្មីនេះលោកគីនតសកលវិទ្យាធិការនៃសកលវិទ្យាល័យភូមិមិត្តព្រំពេញបានគុះបញ្ជាក់ថា ជាម្ដងដលជាតិបានដោះធុរកិច្ចថ្មីនៅកម្ពុជាមិនមែនបងកាត់ឡើងសម្រាប់តែសកលវិទ្យាល័យភូមិមនភ្នំពេញប៉ុណ្ណោះទេប៉ុន្តែសម្រាប់និស្សិតសហក្រិនធុរកិច្ចថ្មីនិងសហគមន៍ទាំងអស់នៅក្នុងប្រទេសកម្ពុជាអាចនឹងចាប់យកឱកាសនេះដើម្បីអភិវឌ្ឍឈានទៅមុខកាន់តែជឿនលឿនលើសមត្ថផលដ៏ប្រសើរដែលយើងត្រូវតែមានកិច្ចសិកការគ្រប់ភិក្ខីដែលពពន់ជំរុញកិច្ចដំណើរការអភិវឌ្ឍនេះឲ្យកាន់តែរីកចម្រើនតាទូនទៅនឹងការសិក្សាលោកបណ្ឌិតស្រុនសូវិឡា និយុមកម្ចីមន្តោជិតបានដោះធុរកិច្ចថ្មីនៅកម្ពុជាបានបញ្ថាំថាការវិធីនេះដែលបង្កើតឡើងនៅក្នុងវិស័យអប់រំគឺដើម្បីនាំយកវិស័យរបស់រដ្ឋថៃបាលដូចជាធុរកិច្ចអ្នកជំនាញនិងវិទ្យុគិនឲ្យកាន់តែជិតស្និទ្ធជាមួយគ្នានិងរាល់ធុរជននិងសាធារណជនគ្រប់ទីកន្លែងដែលបានបំណងប្រឡោគចូលនៅក្នុងវិស័យធុរកិច្ចនេះ